េពុទ្ធវចនៈគឺជាការផ្សាយសំឡេងនៃធម្មទានដែលជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធព្រះវិនិយបិដកភាគ6មហាវគ្គបឋមភាគទី1មហាខន្តកៈវគ្គ15ក៏សម័យនោះឯងភីខោទាំងឡាយបំពោះមនុស្សដាច់ដៃពេយលៈបំពោះមនុស្សដាច់ជើងបំពោះមនុស្សដាច់ទាំងដៃទាំងជើងបំពោះមនុស្សដាច់ត្រចៀកបំពោះមនុស្សកំបុតច្រមុះបំពោះមនុស្សកំបុតត្រចៀកទាំងច្រមុះបំពោះមនុស្សកំបុតម្រាមដៃបំពោះមនុស្សកំបុតមេដៃឬមេជើងបំពោះមនុស្សដាច់សរសៃធំបំពោះមនុស្សមានម្រាមដៃជាប់គ្នាបំពោះមនុស្សកោមបំពោះមនុស្សតឿបំពោះមនុស្សពកបំពោះមនុស្សដែលគេបៀតបៀនឲ្យមានស្លាកស្នាមបំពោះមនុស្សដែលគេវាយដោយរំពាត់បំពោះមនុស្សដែលរាជការកត់ឈ្មោះទុករាជការផ្ជួទោសទុកបំពោះមនុស្សមានជើងស្ទួតបំពោះមនុស្សមានរោគអាក្រក់បំពោះមនុស្សមានរោគទ្រុះបរិស័ទបំពោះមនុស្សដែលទើបនឹងខ្វាក់បំពោះមនុស្សកងឯងដៃឬកងឯងជើងបំពោះមនុស្សខ្ចោបំពោះមនុស្សស្លាប់កាយម្ខាងបំពោះមនុស្សខ្វិនបំពោះមនុស្សមានកម្លាំងថយព្រោះជារាបំពោះមនុស្សខ្វាក់ពីកំណើតបំពោះមនុស្សកបំពោះមនុស្សថ្លង់បំពោះមនុស្សទាំងខ្វាក់ទាំងកបំពោះមនុស្សទាំងខ្វាក់ទាំងថ្លង់បំពោះមនុស្សទាំងកទាំងថ្លង់បំពោះមនុស្សទាំងខ្វាក់ទាំងកទាំងថ្លង់ភីខោទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដមៀមព្រះភិយាព្រះអង្គទ្រង់ហាមថាមនាលភីខោទាំងឡាយភីខោមិនត្រូវបំពោះមនុស្សកំបុតដៃមិនត្រូវបំពោះមនុស្សកំបុតជើងមិនត្រូវបំពោះមនុស្សកំបុតទាំងដៃទាំងជើងមិនត្រូវបំពោះមនុស្សកំបុតត្រចៀកមិនត្រូវបំពោះមនុស្សកំបុតច្រមុះមិនត្រូវបំពោះមនុស្សកំបុតទាំងត្រចៀកទាំងច្រមុះមិនត្រូវបំពោះមនុស្សកំបុតម្រាមដៃមិនត្រូវបំពោះមនុស្សកំបុតមេដៃឬមេជើងមិនត្រូវបំពោះមនុស្សដាច់សរសៃធំមិនត្រូវបំពោះមនុស្សមានម្រាមដៃជាប់គ្នាមិនត្រូវបំពោះមនុស្សកោមមិនត្រូវបំពោះមនុស្សតឿមិនត្រូវបំពោះមនុស្សពកមិនត្រូវបំពោះមនុស្សដែលគេបៀតបៀនឲ្យមានស្លាកស្នាមមិនត្រូវបំពោះមនុស្សដែលគេវាយដោយរំពាត់មិនត្រូវបំពោះមនុស្សដែលរាជការកត់ឈ្មោះទុកផ្ជួទោសទុកមិនត្រូវបំពោះមនុស្សជើងស្ទួតមិនត្រូវបំពោះមនុស្សមានរោគអាក្រក់មិនត្រូវបំពោះមនុស្សទ្រុះបរិស័ទមិនត្រូវបំពោះមនុស្សទើបនឹងខ្វាក់មិនត្រូវបំពោះមនុស្សកងឯងដៃឬកងឯងជើងមិនត្រូវបំពោះមនុស្សខ្ចោមិនត្រូវបំពោះមនុស្សស្លាប់កាយម្ខាងមិនត្រូវបំពោះមនុស្សខ្វិនមិនត្រូវបំពោះមនុស្សមានកម្លាំងថយព្រោះជរាមិនត្រូវបំពោះមនុស្សខ្វាក់ពីកំណើតមិនត្រូវបំពោះមនុស្សកមិនត្រូវបំពោះមនុស្សថ្លង់មិនត្រូវបំពោះមនុស្សទាំងខ្វាក់ទាំងកមិនត្រូវបំពោះមនុស្សទាំងខ្វាក់ទាំងថ្លង់មិនត្រូវបំពោះមនុស្សទាំងកទាំងថ្លង់មិនត្រូវបំពោះមនុស្សទាំងខ្វាក់ទាំងកទាំងថ្លង់ភីខោណាបំពោះត្រូវអាបានទូកនចោបវិរៈនិយាយអំពីបុគ្គល32ចម្ពោះដែលភីខោមិនត្រូវបំពោះចប់ទាយចៈភានវរៈទី9កសម័យនោះឯងភីខោឆាបកិយៈភីខោឲ្យនិស័យដល់អាឡាជីភីខោទាំងឡាយភីខោដែលឥតខ្មាស់បាប
ភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដមៀងព្រះភិក្ខុទ្រង់ត្រាថាមនាលភិក្ខុទាំងឡាយភិក្ខុមិនត្រូវឲ្យនិស្ស័យដល់អាឡាជីភិក្ខុទាំងឡាយទេភិក្ខុណាឲ្យត្រូវអបន្ទុគន់សម័យនោះភិក្ខុទាំងឡាយនៅអាស្រ័យកាន់យកនិស្ស័យនិងអាឡាជីភិក្ខុទាំងឡាយមិនយូរប៉ុន្មានភិក្ខុទាំងឡាយនោះក៏ទៅជាភិក្ខុអាឡាជីជាភិក្ខុលាមកដែរភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដមៀងព្រះភិក្ខុព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុមិននៅអាស្រ័យនឹងអាឡាជីភិក្ខុទាំងឡាយទេភិក្ខុណានៅត្រូវអាបន្ទុគន់លំដាប់នោះឯងភិក្ខុទាំងឡាយមានសេចក្តីត្រិះរិះយ៉ាងនេះថាព្រះដមៀងព្រះភិក្ខុបានបញ្ញត្តិហើយថាភិក្ខុមិនត្រូវឲ្យនិស្ស័យដល់ពួកភិក្ខុអាឡាជីមិនត្រូវនៅអាស្រ័យនឹងពួកភិក្ខុជាអាឡាជីដូច្នេះយើងទាំងឡាយគប្បីស្គាល់ភិក្ខុជាអាឡាជីឬអាឡាជីដោយម្ដេចបានភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដមៀងព្រះភិក្ខុទ្រង់មានព្រះបន្ទូលថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យបងអង្គចាំដោយគិតថាអញនឹងដឹងភិក្ខុនេះជាសភាកៈភិក្ខុភិក្ខុមានធម៌ល្អត្រូវគ្នាអស់4ឬ5ថ្ងៃសិនបានក៏សម័យនោះឯងភិក្ខុមានរោគដើរផ្លូវឆ្ងាយក្នុងជនបទនាដែនកោសលភិក្ខុនោះមានសេចក្តីត្រិះរិះយ៉ាងនេះថាព្រះដ៏មានព្រះភិក្ខុបញ្ញត្តិហើយថាភិក្ខុមិនត្រូវនៅដោយគ្មាននិស្ស័យទេឯអាត្មាអញសោតមានកិច្ចដោនិស្ស័យត្រូវកាន់យកនិស្ស័យហើយជាមនុស្សដើរផ្លូវឆ្ងាយអញត្រូវប្រតិបត្តិដោយម្តេចភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដ៏មានព្រះភិក្ខុទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុអ្នកដើរផ្លូវឆ្ងាយដែលមិនទាន់បាននិស្ស័យឲ្យនៅដោយគ្មាននិស្ស័យបានសម័យនោះឯងភិក្ខុពីររូបដើរទៅកាន់ផ្លូវឆ្ងាយក្នុងជនបទនាដែនកោសលភិក្ខុទាំងឡាយនោះដើរចូលទៅកាន់អវាសមួយបណ្ដាភិក្ខុទាំងនោះភិក្ខុមួយអង្គឈឺតើភិក្ខុឈឺនោះមានសេចក្តីត្រិះរិះយ៉ាងនេះថាព្រះដ៏មានព្រះភិក្ខុទ្រង់បញ្ញត្តិហើយថាភិក្ខុមិនត្រូវនៅដោយគ្មាននិស្ស័យទេក៏អាត្មាអញមានកិច្ចដោនិស្ស័យហើយមានជំងឺផងអញត្រូវអាបត្តិដោយម្តេចណោភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដ៏មានព្រះភិក្ខុព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុឈឺដែលមិនទាន់បាននិស្ស័យឲ្យនៅដោយគ្មាននិស្ស័យបានតើភិក្ខុអ្នកបំរើជំងឺរបស់ភិក្ខុឈឺនោះមានសេចក្តីត្រិះរិះថាព្រះដ៏មានព្រះភិក្ខុទ្រង់បញ្ញត្តិហើយថាភិក្ខុមិនត្រូវនៅដោយគ្មាននិស្ស័យទេឯអាត្មាអញមានកិច្ចដោនិស្ស័យភិក្ខុនោះសោតក៏នៅឈឺអញត្រូវប្រតិបត្តិដោយម្តេចណោភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដ៏មានព្រះភិក្ខុព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុអ្នកបំរើជំងឺដែលមិនទាន់បាននិស្ស័យបើភិក្ខុឈឺសុំឲ្យនៅកំដរត្រូវនៅដោយគ្មាននិស្ស័យបានសម័យនោះឯងភិក្ខុមានរូបនៅក្នុងព្រៃភិក្ខុនោះបានសេចក្តីសប្បាយក្នុងសេនាសនៈនោះតើភិក្ខុនោះ
មានសេចក្តីត្រិះរិះយ៉ាងនេះថាព្រះដ៏មានព្រះភិយបញ្ញត្តិហើយថាភិក្ខុមិនត្រូវនៅដោយគ្មាននិស័យទេឯអាត្មាអញសោតមានកិច្ចដោយនិស័យឥឡូវនៅក្នុងព្រៃម្យ៉ាងទៀតអញក៏បានសេចក្តីសប្បាយក្នុងសេនាសនៈនេះអញត្រូវប្រតិបត្តិដោយម្តេចនោះភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដ៏មានព្រះភិយព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុដែលនៅក្នុងព្រៃកាលបើកំណត់ដឹងនៅធម៌ជាគ្រឿងនៅសបាយបើមិនទាន់បាននិស័យទេត្រូវនៅដោយគ្មាននិស័យបានដោយគិតថាភិក្ខុអ្នកឲ្យនិស័យដ៏សមគួរនឹងមកក្នុងកាលណាអញនឹងនៅអាស្រ័យកាន់យកនិស័យភិក្ខុនោះក្នុងកាលនោះក៏សម័យនោះឯងមានឧបសម្បទាពេខៈរបស់ព្រះមហាកស្សបៈដ៏មានអាយុតើព្រះមហាកស្សបៈដ៏មានអាយុបញ្ជូនទូទៅក្នុងសំណាក់ព្រះអានន្ទដ៏មានអាយុថាចូលអានន្ទមកសូត្រអនុសាវនាចំពោះឧបសម្បទាពេខៈនេះព្រះអានន្ទដ៏មានអាយុបាននិយាយយ៉ាងនេះថាខ្ញុំករណាមិនអាចកាន់យកហៅឈ្មោះព្រះថេរៈទេព្រោះព្រះថេរៈជាគ្រូរបស់ខ្ញុំព្រះករណាភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដ៏មានព្រះភិយព្រះអង្គអនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុសូត្រអនុសាវនាដោយគោតនាមក៏បានក៏សម័យនោះឯងមានឧបសម្បទាពេខាពីររូបរបស់ព្រះមហាកស្សបៈដ៏មានអាយុអ្នកទាំងនោះប្រកែកគ្នាថាខ្ញុំនឹងបំពេញឧបសម្បទាមុនខ្ញុំនឹងបំពេញឧបសម្បទាមុនភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដ៏មានព្រះភិយទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុសោតអនុសាវនាតែម្ដងចំពោះឧបសម្បទាពេខៈពីរអ្នកបានសម័យនោះឯងមានពួកឧបសម្បទាពេខៈរបស់ព្រះថេរៈច្រើនអង្គពួកឧបសម្បទាពេខៈទាំងនោះប្រកែកគ្នាថានឹងបំពេញឧបសម្បទាមុនខ្ញុំនឹងបំពេញឧបសម្បទាមុនព្រះថេរៈទាំងឡាយបាននិយាយយ៉ាងនេះថាណែអវសោណាស់ហើយយើងនឹងសោតអ្នកទាំងអស់ក្នុងអនុសាវនាជាមួយគ្នាភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដ៏មានព្រះភិយព្រះអង្គអនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុសោតអនុសាវនាជាមួយគ្នាចំពោះឧបសម្បទាពេខៈ2ឬ3រូបបានតែការសោតអនុសាវនានោះបានតែដោយឧបជាជាមួយគ្នាឧបជាផ្សេងគ្នាមិនបានឡើយសម័យនោះឯងកុមារកាសបៈដ៏មានអាយុមានឆ្នាំ20ដែលរាប់យកឆ្នាំតាំងពីនៅក្នុងគរផងបានឧបសម្បទាតើបកុមារកាសបៈដ៏មានអាយុមានសេចក្តីត្រិះរិះថាព្រះដ៏មានព្រះភិយបញ្ញត្តិហើយថាភិក្ខុមិនត្រូវឲ្យឧបសម្បទាដល់បុគ្គលមានអាយុ20ឆ្នាំដូច្នេះក៏អាត្មាអញមានឆ្នាំ20រាប់ទាំងឆ្នាំដែលនៅក្នុងគរផងបានឧបសម្បទាអាត្មាអញជាឧបសម្បន្នជាភិក្ខុឬមិនបានជាឧបសម្បន្នទេភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដ៏មានព្រះភិយទ្រង់ត្រាថាមនាលភិក្ខុទាំងឡាយចិត្តជាបឋមណាកើតឡើងហើយ
វិញ្ញាណជាបឋមណាការប្រកាសហើយក្នុងផ្ទៃនៃមេដាកំណើតរបស់សត្វនោះឯងត្រូវរាប់អំពីបឋមចិត្តនោះឬបឋមវិញ្ញាណនោះមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុឲ្យឧបសម្បទាដល់កុលបុត្រមានឆ្នាំ20រាប់ទាំងឆ្នាំដែលនៅក្នុងផ្ទៃក៏សម័យនោះឯងភិក្ខុដែលបានឧបសម្បទាមានរោគឃ្លងខ្លះរោគពោខ្លះរោគស្រែងខ្លះរោគរិញរៃខ្លះរោគឈួតជ្រូកខ្លះក៏ការប្រកាសឡើងភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដមៀមព្រះភិក្ខុព្រះអង្គអនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុកាលឧបសម្បទាសួរអន្តរាយកធម៌13យ៉ាងសិនមនាលភិក្ខុទាំងឡាយមានសភាពយ៉ាងនេះឬទេគឺរោគឃ្លងរោគពោករោគស្រែងរោគរិញរៃរោគឈួតជ្រូកអ្នកឯងជាមនុស្សឬជាប្រុសឬជាអ្នកជាឬជាអ្នកមិនជាពះបំណុលគេឬមិនមែនជារាជអាមាត្យអ្នកធ្វើការរាជការទេឬអ្នកឯងមាតាបិតាបានអនុញ្ញាតឲ្យឬអ្នកឯងមានឆ្នាំពេញ20ឲ្យឬអ្នកឯងមានបាជីវរគ្រប់គ្រាន់ឲ្យឬអ្នកឯងឈ្មោះអ្វីឧបជាអ្នកឯងឈ្មោះអ្វីសម័យនោះភិក្ខុទាំងឡាយសួរអន្តរាយកធម៌ទាំងឡាយនិងពួកឧបសម្បទាពេខាដែលខ្លួនមិនទាន់បានព្រានប្រដៅឧបសម្បទាពេខាទាំងឡាយក៏រឹងខ្លួនអៀនអន់មិនអាចឆ្លើយបានភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដមៀនព្រះភិក្ខុព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុព្រានប្រដៅបង្ហាត់ជាមុនហើយសំសួរអន្តរាយកធម៌ទាំងឡាយជាខាងក្រោយភិក្ខុទាំងឡាយព្រានប្រដៅក្នុងកណ្ដាលសង្ឃនោះឯងឧបសម្បទាពេខាទាំងឡាយក៏នៅរឹងខ្លួនអៀនអន់យ៉ាងនោះដដែលមិនអាចនឹងឆ្លើយបានភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដមៀនព្រះភិក្ខុព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុព្រានប្រដៅក្នុងទីដូចសមគួរហើយសំសួរអន្តរាយកធម៌ទាំងឡាយក្នុងកណ្ដាលសង្ឃមនាលភិក្ខុទាំងឡាយក៏ឯឧបសម្បទាពេខៈនោះត្រូវព្រានប្រដៅយ៉ាងនេះភិក្ខុត្រូវឲ្យឧបសម្បទាពេខៈនោះកាន់យកឧបជាជាមុនលុះភិក្ខុឲ្យឧបសម្បទាពេខៈកាន់យកឧបជាហើយត្រូវប្រាប់បាទនឹងជីវរថានេះបាទរបស់អ្នកនេះសង្កេតីនេះអូតរាសង្កៈនេះអន្តរវាសកៈអ្នកចូលទៅឈរក្នុងទីឱកាសឯណោះចោះភិក្ខុទាំងឡាយល្ងងមិនឆ្លៀសហើយព្រានប្រដៅឧបសម្បទាពេខាទាំងឡាយដែលភិក្ខុទាំងឡាយព្រានប្រដៅមិនល្អនៅតែរឹងខ្លួនអៀនអន់មិនអាចនឹងឆ្លើយបានភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដមៀងព្រះភិក្ខុទ្រង់មានព្រះបន្ទូលថាមនាលភិក្ខុទាំងឡាយភិក្ខុល្ងងមិនឆ្លៀសមិនត្រូវព្រានប្រដៅឧបសម្បទាពេខៈទេភិក្ខុណាព្រានប្រដៅត្រូវអបត្តិក่อนមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យតែភិក្ខុដែលឆ្លៀសប្រតិពលព្រានប្រដៅឧបសម្បទាពេខៈបានភិក្ខុទាំងឡាយដែលសង្ឃមិនបានសន្មត់ហើយព្រានប្រដៅឧបសម្បទាពេខៈភិក្ខុទាំងឡាយក្រាបទូលសេចក្តីនោះចំពោះព្រះដមៀនព្រះភិក្ខុ
ព្រះអង្គទ្រង់ត្រាថាមនាលភិក្ខុទាំងឡាយភិក្ខុដែលសង្ឃមិនបានសន្មត់មិនត្រូវព្រៀនប្រដៅឧបសម្បទាពេខៈឡើយភិក្ខុណាព្រៀនប្រដៅត្រូវអបន្ទុគតមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យតែភិក្ខុដែលមានការសន្មត់ព្រៀនប្រដៅមនាលភិក្ខុទាំងឡាយភិក្ខុត្រូវសន្មត់យ៉ាងនេះត្រូវខ្លួនឯងសន្មត់ខ្លួនក៏បានភិក្ខុដតីសន្មត់ភិក្ខុដតីក៏បានក៏ឯខ្លួនឯងត្រូវសន្មត់ខ្លួនដូចម្ដេចគឺភិក្ខុដែលឆ្លៀសប្រតិពលត្រូវឲ្យសង្ឃយល់ថាបបពិតព្រះគមដែងសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំបុគ្គលមានឈ្មោះនេះជាឧបសម្បទាពេខៈរបស់លោកដែលមានអាយុឈ្មោះនេះបើកម្មមានការសំគួរដល់សង្ឃហើយខ្ញុំគួរព្រៀនប្រដៅឧបសម្បទាពេខៈឈ្មោះនេះត្រូវខ្លួនឯងសន្មត់ខ្លួនយ៉ាងនេះភិក្ខុដតីត្រូវសន្មត់ភិក្ខុដតីដូចម្ដេចគឺភិក្ខុឆ្លៀសប្រតិពលត្រូវឲ្យសង្ឃជ្រាបថាបបិទ្ធព្រះគមដែងសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំបុគ្គលឈ្មោះនេះជាឧបសម្បទាពេខៈរបស់លោកដ៏មានអាយុឈ្មោះនេះបើកម្មមានកាលគួរដល់សង្ឃហើយភិក្ខុមានឈ្មោះនេះព្រៀនប្រដៅឧបសម្បទាពេខៈឈ្មោះនេះភិក្ខុដតីសន្មត់ភិក្ខុដតីយ៉ាងនេះត្រូវភិក្ខុដែលមានការសន្មត់នោះចូលទៅរកឧបសម្បទាពេខៈហើយនិយាយយ៉ាងនេះថាណែអ្នកមានឈ្មោះនេះអ្នកចាំស្ដាប់ការនេះជាការពិតការមែនរបស់អ្នកហើយហេតុឯណាមានកាលបើភិក្ខុសួរហេតុនោះក្នុងកដាសង្ឃបើហេតុមានត្រូវអ្នកនិយាយថាមានហេតុគ្មានត្រូវអ្នកនិយាយថាគ្មានអ្នកកុំរឹងខ្លួនឡើយកុំអៀនខ្មាស់ឡើយភិក្ខុទាំងឡាយនឹងសួរអ្នកយ៉ាងនេះថាអាពាទាំងឡាយមានសភាពយ៉ាងនេះគឺក្លងពោកស្រែងរិញរីឈួតជ្រូកអ្នកឯងមានឬទេអ្នកឯងជាមនុស្សឬជាប្រុសឬជាអ្នកជាឬជាអ្នកមិនចម្ពាក់បំណុលគេឬមិនមែនជារាជអាមាទេឬអ្នកឯងមាតាបិតាបានអនុញ្ញាតឲ្យឬអ្នកឯងមានឆ្នាំពេញ20ឲ្យឬអ្នកឯងមានបាជីវរបរិបោឲ្យឬអ្នកឯងឈ្មោះអ្វីឧបជារបស់អ្នកឯងឈ្មោះអ្វីមានពាក្យសួរថាឧបសម្បទាពេខៈនិងអាចារ្យមកជាមួយគ្នាឬអ្វីពិសោចនីថាមិនត្រូវមកជាមួយគ្នាទេត្រូវអាចារ្យអ្នកព្រៀនប្រដៅមកមុនហើយឲ្យសង្ឃជ្រាបថាបបិទ្ធព្រះគមដែងសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំបុគ្គលមានឈ្មោះនេះជាឧបសម្បទាពេខៈរបស់លោកដែលមានអាយុឈ្មោះនេះឧបសម្បទាពេខៈនោះខ្ញុំព្រៀនប្រដៅរួចហើយបើកម្មមានការគួរដល់សង្ឃហើយឧបសម្បទាពេខៈឈ្មោះនេះគួរមកត្រូវអាចារ្យអ្នកព្រៀនប្រដៅហៅឧបសម្បទាពេខៈនោះថាអ្នកចូលមកដូច្នេះត្រូវអាចារ្យអ្នកព្រៀនប្រដៅឲ្យឧបសម្បទាពេខៈនោះធ្វើអូតរាសង្កៈឈៀងស្មាម្ខាងហើយឲ្យថ្វាយបង្គំបាទាភិក្ខុទាំងឡាយហើយអង្គុយច្រហុងផ្គងអញ្ជលីឡើងហើយឲ្យឧបសម្បទាថាបបិទ្ធព្រះគមដែងសង្ឃដ៏ចម្រើនខ្ញុំសូមឧបសម្បទានឹងសង្ឃបបិទ្ធព្រះគមដែងសង្ឃដ៏ចម្រើនសូមសង្ឃអាស្រ័យសេចក្តីអនុគ្រោះហើយស្រោចស្រង់ខ្ញុំផង
បបិទ្ធព្រះកុមារដៃសង្ឃដ៏ចម្រើនខ្ញុំសូមឧបសម្បទានិងសង្ឃអស់វិរៈជាគម្រប់ពីរដងផងបបិទ្ធព្រះកុមារដៃសង្ឃដ៏ចម្រើនសូមសង្ឃអាស្រ័យសេចក្តីអនុគ្រោះហើយស្រោចស្រង់ខ្ញុំផងបបិទ្ធព្រះកុមារដៃសង្ឃដ៏ចម្រើនខ្ញុំសូមឧបសម្បទានិងសង្ឃអស់វិរៈជាគម្រប់បីដងផងបបិទ្ធព្រះកុមារដៃសង្ឃដ៏ចម្រើនសូមសង្ឃអាស្រ័យសេចក្តីអនុគ្រោះហើយស្រោចស្រង់ខ្ញុំផងភីខោដែលឆ្លៀសប្រតិពលត្រូវឲ្យសង្ឃជ្រាបថាបបិទ្ធព្រះកុមារដៃសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំបកូននេះឈ្មោះនេះជាឧបសម្បទាពេខៈរបស់លោកដ៏មានអាយុឈ្មោះនេះបាលកម្មមានការគួរដល់សង្ឃហើយខ្ញុំគួរសួរអន្តរាយកធម៌ទាំងឡាយនិងឧបសម្បទាពេខៈឈ្មោះនេះណែអ្នកមានឈ្មោះនេះអ្នកចាំស្ដាប់ការនេះជាការពិតការមែនរបស់អ្នកហើយហេតុឯណាកើតហើយខ្ញុំសូមសួរហេតុនោះហេតុមានត្រូវនិយាយថាមានហេតុមិនមានត្រូវនិយាយថាមិនមានអាពាហ៍ទាំងឡាយមានសភាពយ៉ាងនេះគឺខ្លងពោកស្រែងរិញរៃឈួតជ្រូកអ្នកឯងមានឬទេអ្នកឯងជាមនុស្សឬជាប្រុសឬជាអ្នកជាឬមិនចម្ពាក់បំណុលគេទេឬមិនមែនជារាជអាមាទេឬអ្នកឯងមាតាបិតាបានអនុញ្ញាតឲ្យឬអ្នកឯងមានឆ្នាំ20បរិបូរឲ្យឬអ្នកឯងមានបាតជីវរបរិបូរឲ្យឬអ្នកឯងឈ្មោះអ្វីឧបជារបស់អ្នកឈ្មោះអ្វីភីខោដែលឆ្លៀសប្រតិពលត្រូវឲ្យសង្ឃជ្រាបថាបបិទ្ធព្រះកុមារដៃសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំបកគលនេះឈ្មោះនេះជាឧបសម្បទាពេខៈរបស់លោកដែលមានអាយុឈ្មោះនេះបរិសុទ្ធចាអន្តរាយកធរទាំងឡាយហើយឧបសម្បទាពេខៈនោះមានបាទនិងជីវរបរិបោហើយត្រូវឲ្យឧបសម្បទាពេខៈឈ្មោះនេះសូមឧបសម្បទានឹងសង្ឃដោយមានព្រះថេរៈឈ្មោះនេះជាឧបជាបើកម្មមានការគួរដល់សង្ឃហើយសូមសង្ឃឲ្យឧបសម្បទាដល់ឧបសម្បទាពេខៈឈ្មោះនេះដោយមានព្រះថេរៈឈ្មោះនេះជាឧបជានេះជាញ្ញត្តិបបិទ្ធព្រះកុមារដៃសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំបុគ្គលនេះឈ្មោះនេះជាឧបសម្បទាពេខៈរបស់លោកដ៏មានអាយុឈ្មោះនេះបរិសុទ្ធចាអន្តរាយកធរទាំងឡាយហើយឧបសម្បទាពេខៈមានបាទជីវរបរិបូរហើយឥឡូវឧបសម្បទាពេខៈឈ្មោះនេះសូមឧបសម្បទានឹងសង្ឃដោយមានព្រះថេរៈឈ្មោះនេះជាឧបជាឥឡូវសង្ឃឲ្យឧបសម្បទាដល់ឧបសម្បទាពេខៈឈ្មោះនេះដោយមានព្រះថេរៈឈ្មោះនេះជាឧបជាឧបសម្បទារបស់ឧបសម្បទាពេខៈឈ្មោះនេះដោយមានព្រះថេរៈឈ្មោះនេះជាឧបជាគាំចិត្តដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះត្រូវស្ងៀមមិនគាំចិត្តដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះត្រូវនិយាយឡើងខ្ញុំសូមសូត្រសេចក្តីនេះអស់វិរៈជាគម្រប់ពីរដងផងបបិទ្ធព្រះកុមារដៃសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំបកគលនេះឈ្មោះនេះជាឧបសម្បទាពេខៈរបស់លោកដែលមានអាយុឈ្មោះនេះបរិសុទ្ធចាអន្តរាយកធរទាំងឡាយហើយឧបសម្បទាពេខៈនោះត្រូវមានបាទនិងជីវរបរិបូរហើយ
ឥឡូវឧបសម្បទាបេខៈឈ្មោះនេះសូមឧបសម្បទានឹងសង្ឃដោយមានព្រះថេរៈឈ្មោះនេះជាឧបជាឥឡូវសង្ឃឲ្យឧបសម្បទាដល់ឧបសម្បទាបេខៈឈ្មោះនេះដោយមានព្រះថេរៈឈ្មោះនេះជាឧបជាឧបសម្បទារបស់ឧបសម្បទាបេខៈឈ្មោះនេះដោយមានព្រះថេរៈឈ្មោះនេះជាឧបជាគំចិត្តដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះត្រូវស្ងៀមមិនគំចិត្តដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះត្រូវនិយាយឡើងខ្ញុំសូមសូសេចក្តីនេះអស់វិរៈជាគម្រប3ដងផងបបិទ្ធព្រះគមដែងសង្ឃដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំបុគ្គលនេះឈ្មោះនេះជាឧបសម្បទាបេខៈរបស់លោកដែលមានអាយុឈ្មោះនេះបរិសុទ្ធចាអន្តរាយកធរហើយឧបសម្បទាបេខៈនោះមានបាទនិងចីវរបរិបូរហើយឥឡូវឧបសម្បទាបេខៈឈ្មោះនេះសូមឧបសម្បទានឹងសង្ឃដែលមានព្រះថេរៈឈ្មោះនេះជាឧបជាឥឡូវសង្ឃឲ្យឧបសម្បទាដល់ឧបសម្បទាបេខៈឈ្មោះនេះដែលមានព្រះថេរៈឈ្មោះនេះជាឧបជាឧបសម្បទារបស់ឧបសម្បទាបេខៈឈ្មោះនេះដែលមានព្រះថេរៈឈ្មោះនេះជាឧបជាគំចិត្តដល់លោកដែលមានអាយុអង្គណាលោកដែលមានអាយុអង្គនោះត្រូវស្ងៀមមិនគំចិត្តដល់លោកដែលមានអាយុអង្គណាត្រូវលោកដែលមានអាយុអង្គនោះនិយាយឡើងសង្ឃបានឲ្យឧបសម្បទាដល់ឧបសម្បទាបេខៈឈ្មោះនេះដែលមានព្រះថេរៈឈ្មោះនេះជាឧបជាកាលឲ្យឧបសម្បទានេះគំចិត្តដល់សង្ឃហេតុនោះបានជាសង្ឃស្ងៀមនៅខ្ញុំសូមចាំទុកនៅរឿងនេះដោយអាការៈស្ងៀមនៅយ៉ាងនេះចប់ឧបសម្បទាកម្មក្នុងគណៈឧបសម្បទាហើយភ្លាមភ្លាមនោះឯងភីខោត្រូវរួមឆៃយា1លេខយោងបញ្ជាក់ក្នុងគណៈដែលសោតញាត់ចាក់ទុតកាមវាចាឧបសម្បទាហើយត្រូវឲ្យមនុស្សទៅឈរនៅទីវាលហើយវាស់ស្រមោលមនុស្សដែលឈរនោះដោយបាទជើងឲ្យដឹងថាស្រមោលនោះបោលទៅប៉ុន្មានជាន់ប៉ុន្មានទប់ឯទប់នោះគឺស្រមោលដែលមាននៅសល់មិនពេញមួយជាន់ហើយគេជាន់ទៅតឹងទប់មកវិធីនេះគេធ្លាប់ធ្វើមកពីដើមតាមបែបក្នុងកម្ពីឥឡូវនេះមាននាឡិកាហើយតែបោះឲ្យវេលាណាគេក៏កត់ម៉ោងមីនុតក្នុងពេលនោះឲ្យដឹងថាបោះឲ្យម៉ោងប៉ុន្មានមីនុតព្រោះការវាស់ស្រមោលគឺឲ្យដឹងនៅវេលាដូចគ្នានឹងនាឡិកាដែរការកំណត់ពេលតាមនាឡិកានាំឲ្យស្រួលដល់កិច្ចការសពវេលាគឺពេលយប់ឬថ្ងៃសុទុំរកមើលស្រមោលមិនឃើញស្រមោលត្រូវប្រាប់រដូវ2លេខយោងបញ្ជាក់ឲ្យដឹងថាបួសក្នុងរដូវណាត្រូវប្រាប់ចំណែកថ្ងៃ3លេខយោងបញ្ជាក់ឲ្យដឹងថាពេលព្រឹកឬពេលរសៀលត្រូវប្រាប់សង្គីតិ4លេខយោងបញ្ជាក់ត្រូវអាចារ្យប្រាប់ការរួបរួមដល់ភិក្ខុដែលទើបនឹងបួសហើយឲ្យចាំទុកថាខ្លួនបួសពីថ្ងៃណាខែណារដូវណាពេលម៉ោងប៉ុន្មានត្រូវប្រាប់និស្ស័យ4ថាបាបជាអាស្រ័យភោជនជាបំនូតដែលភិក្ខុត្រូវបានមកដោយកម្លាំងកំភួនជើងអ្នកត្រូវធ្វើសេចក្តីប្រឹងប្រែងក្នុងភោជននោះអស់មួយជីវិតអតរេកលា7យ៉ាងគឺផាត់ដែលទាយុថ្វាយចំពោះសង្ឃទាំងអស់មួយ
ធាត់ដែលទេយុឲ្យដល់ភិក្ខុ2-3រូបតាមសង្ឃដែលសម្ដែងឲ្យមួយធាត់ដែលទេយុនិមន្តទៅប្រគេនមួយធាត់ដែលទេយុឲ្យដល់ភិក្ខុដោយស្លាកគឺសរសេរឈ្មោះភិក្ខុឬទេយកឲ្យចាប់មួយធាត់ដែលទេយុឲ្យតែមួយថ្ងៃក្នុងបាក់មួយខាងខ្នាតឬរណូចមួយធាត់ដែលទេយុឲ្យក្នុងថ្ងៃឧបោសថមួយធាត់ដែលទេយុឲ្យក្នុងថ្ងៃមួយកើតឬមួយរោចមួយបាបចិត្តត្រេកអរក្នុងអត្រេកលៀបនោះបានបាបជាអាស្រ័យជីវរបាំងសកលមួយលេខយងបញ្ជាក់សម្ពុតដែលគេចោលលើកំណោដីឬសម្រាមហើយរើសយកមកធ្វើជាជីវរអ្នកត្រូវធ្វើការឧស្សាហ៍ក្នុងសម្ពុតបាំងសកលនោះអស់មួយជីវិតអត្រេកលៀប6យ៉ាងគឺសម្ពុតធ្វើពីសម្បកឈើមួយសម្ពុតធ្វើពីកបាសមួយសម្ពុតធ្វើពីសោតមួយសម្ពុតធ្វើពីរោមសัตว์មួយសម្ពុតធ្វើពីឆ្មៃមួយសម្ពុតភង្គៈគឺសម្ពុតធ្វើពីរបស់ទាំងឡាយ5លាយគ្នាមួយបាបចិត្តត្រេកអរក្នុងអត្រេកលៀបនោះបានបាបជាអាស្រ័យមកលប់ឈើជាសេនាសនៈអ្នកត្រូវធ្វើឧស្សាហ៍ក្នុងសេនាសនៈនោះអស់មួយជីវិតអត្រេកលៀប5យ៉ាងគឺវិហារមួយអធយោគៈរោងបាំងមួយចំហៀងមួយប្រាសាទវែងមួយប្រាសាទដំបូលត្រងិលមួយកុហាមួយបាបចិត្តត្រេកអរក្នុងអត្រេកលៀបនោះបានបាបជាអាស្រ័យភេសជ្ជៈដែលត្រាំដោយទឹកមូតស្អុយអ្នកត្រូវធ្វើឧស្សាហ៍ក្នុងភេសជ្ជៈនោះអស់មួយជីវិតអត្រេកលៀប5យ៉ាងគឺទឹកដោះរាវមួយទឹកដោះខាប់មួយប្រេងមួយទឹកខ្មុំមួយស្ករអំពៅមួយបបចិត្តត្រេកអរក្នុងអត្រេកលៀបនោះបានចប់និស័យ4សាធុវោអស់លោកអ្នកសាទៅសពអរទាំងឡាយសូមអនុមោទនាស្ដាប់នៅវិនិយាបេដកភី6វគ្គ16ក្រោយបន្តទៀត